ឯងបើយើងជាការអនុវត្តជាក់ស្ដែងគឺមានន័យថាអតិជនរបស់យើងគាត់តែងតែស្គាល់ភ្នាក់ងាររបស់យើងមួយហើយទាំងអតិជនដែលគាត់ដាក់ប្រាក់បញ្ញើហើយនឹងទាំងអតិជនអន្តទានអញ្ចឹងជាទូទៅគឺគាត់តាក់ទងគ្នាដោយគាត់ស្គាល់គ្នាហើយស្រេចហើយឧទាហរណ៍ថាបើសិនជាករណីថាបុគ្គលិកខាងខ្ញុំខាងធនាគារគាត់ខលទៅអតិជនមានន័យថាគាត់មានសំណួរអីមួយពីអតិជនមកហើយបានគាត់ខលទៅវិញឬក៏ផ្ដល់ព័ត៌មានបន្ថែមអញ្ចឹងប៉ុន្តែបើជាក់ស្ដែងថាសុកបុគ្គលិកធនាគារទៅខលទៅអតិជនប្រាប់ថាឲ្យអតិជនគាត់ផ្ដល់នៅលេខសម្ងាត់ឬក៏ផ្ដល់នៅគេហៅ OTP ដែលជាលេខសម្ងាត់មួយសម្រាប់ការដកប្រាក់ឬក៏ធ្វើប្រតិបត្តិការអីគឺអត់មានទេតែកន្លែងនេះខ្ញុំចង់បញ្ជាក់ជូនដែរហើយកន្លែងនេះខ្ញុំក៏បើកវងកញ្ចក់ដែរថាលេខសម្ងាត់ដែលចាំបាច់នៅក្នុងធនាគារគឺមាន2នឹងឯងមានថា OTP មានន័យថានៅពេលដែលអតិជនគាត់ធ្វើប្រតិបត្តិការគឺអាហ្នឹងគឺលោតមកតែម្ដងឯងអញ្ចឹង1វិនាទីឬក៏3វិនាទីអីចឹងទៅអញ្ចឹងសម្រាប់គាត់បំពេញប្រតិបត្តិការរបស់គាត់ហ្នឹងដើម្បីបញ្ចប់នៅក្នុងការគាត់ដកប្រាក់ឬអីចឹងទៅតែដោយឡែកលេខសម្ងាត់ដែលគាត់ប្រើពាក្យថាលេខសម្ងាត់6ខ្ទង់ដែលគាត់បានបង្កើតខ្លួនឯងគឺមានគាត់តែម្នាក់គាត់ដែលគាត់បានដឹងអញ្ចឹងគ្មានអ្នកណាគេដែលគាត់ត្រូវសួរថាលេខសម្ងាត់បងលេខប្រមាណហើយគាត់ត្រូវឲ្យគេទេអញ្ចឹងកន្លែងនេះខ្ញុំចង់ឲ្យអតិជនរបស់យើងក៏ដូចជាសាធារណជនគាត់បានដឹងថាលេខសម្ងាត់គឺជាទ្រព្យសម្បត្តិរបស់ខ្លួនឯងអញ្ចឹងត្រូវការពីលេខសម្ងាត់របស់ខ្លួនឯងហ្នឹងដោយមិនចាំបាច់ឲ្យអ្នកណាគេបានដឹងបានទេចាថាជាក់ស្ដែងក៏ពិតខ្ញុំក៏មិនមែនជាអ្នកបច្ចេកវិទ្យាឬក៏អ្នកជំនាញបច្ចេកវិទ្យាដែរប៉ុន្តែគ្រាន់ថាអ្វីដែលយើងឃើញថ្មីហ្នឹងខាងក្រសួងគាត់បានធ្វើការផ្ដល់ព័ត៌មានយ៉ាងច្រើនមានថាមានឯកសារមួយចំនួនដែលវាមិនប្រក្រតីក្នុងការយើងចុចទេព្រោះឯកសារហ្នឹងវាមានលក្ខខណ្ឌវាថាសន្តានវាមិនមែនជាលក្ខខណ្ឌនៃឯកសារដែលត្រឹមត្រូវដូចយើងមានដូចថាខ្ញុំឧទាហរណ៍ឃើញគាត់បានណៅដែរថាដូចរបៀបដូចយើងប្រើ Word ឬក៏ Excel អីចឹងវាមានលក្ខខណ្ឌផ្សេងពីឯកសារហ្នឹងអញ្ចឹងបើសិនជាឯកសារណាដែលវាមិនមានភាពប្រក្រតីទេសូមកុំធ្វើការចុចកន្លែងហ្នឹងហើយបើសិនជាឧទាហរណ៍ថាបើមានលក្ខខណ្ឌថាគាត់ច្រឡំដៃចុចឬក៏អីអញ្ចឹងគាត់អាចផ្ដល់ព័ត៌មានហ្នឹងឲ្យទៅសមាជិកឬក៏អីទៅដើម្បីឲ្យគាត់អាចធ្វើការជួយគាត់ឬក៏អីចឹងព្រោះកន្លែងនេះវាមានលក្ខខណ្ឌផ្សេងមានថាអាមេរោគហ្នឹងវាទៅគ្រាន់តែថាវាទៅវិញនិយាយសាមញ្ញថាវាទៅស៊ីឯកសារអីផ្សេងអញ្ចឹងប៉ុន្តែវាមិនមែនជាលក្ខណៈដែលគាត់មកបន្លំយកលុយទេចាខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងបាទលោកតាមមានអីបន្ថែមទេបាទដូចអ្វីដែលលោកស្រីលើកមកហើយក៏សាធារណជនបានដឹងជឿជាច្រើនហើយលើការងារដែលគេផ្ញើឯកសារមកមានកតុយនៃឯកសារហ្នឹងខុសប្រក្រតីដូចជា EHE BAT PS1 និង SCL ហើយភាគច្រើនយើងកំណត់ចំណាំថាវាជាប្រភេទនៃឯកសារដែលខុសប្រក្រតីហើយជាពិសេសគឺមាន forward prompt មកដល់មើលទៅឯកសារហ្នឹងមានឃើញកតុយអញ្ចឹងយើងចាប់អារម្មណ៍សូមកុំចុចទៅលើវាឈានទៅដល់ការចូលមេរោគហើយវិវត្តនៃការចូលមេរោគហ្នឹងវាអាចមានហានិភ័យច្រើនទៅមុខទៀតអាចថាធ្វើឲ្យខូចគ្រឿងអេឡិចត្រូនិកឬក៏អាចផ្ពួកយកទិន្នន័យវាទៅតាមប្រភេទនៃមេរោគទាំងអស់ហ្នឹងអញ្ចឹងណាបាទអញ្ចឹងសូមប្រយ័ត្ននៅពេលដែលមានឯកសារអញ្ចឹងចូលមក